អ្នកចេះសុតពេលណាងទីត្រូវប៉ាន់ទៀតហើយឈ្នះម៉ូតូឈ្នះលុយពីប៊ូស្ត្រងឱកាសល្អទៀតហើយអ្នកចេះសុតបាល់ពេលណាងទីប៊ូស្ត្រងរៀបចំព្រឹត្តិការណ៍ពេលណាងទីឈ្នះម៉ូតូវគ្គជម្រុះទី1អបជាមួយទឹកប្រាក់លើកទឹកចិត្តជាច្រើនធ្វើឡើងនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2024នៅតារាងបាល់ទាត់ PR Sport ផ្លូវ60ម៉ែត្ររាជធានីភ្នំពេញចាប់ពីម៉ោង5ល្ងាចតទៅប៊ូស្ត្រងជាក្រុមហ៊ុនភេសជ្ជៈបើកម្លាំងតែមួយគត់ហ៊ានបង្កើតមហាព្រឹត្តិការណ៍ធំៗចារក្នុងប្រវត្តិសាស្ត្រដាក់រង្វាន់ឡានខ្លាញ់គោជាច្រើនគ្រឿងទាំងវិស័យគុនខ្មែរនិងវិស័យកីឡាផ្សេងៗនឹងការចូលរួមសង្គមលើកកម្ពស់ឲ្យតម្លៃស្ត្រីកាលពីខែកក្កដាប៊ូស្ត្រងបានរកឃើញជ័យលេខ2លេខ1ឈ្នះ Suffer FT សុទ្ធពេលណាងទីឈ្នះឡានខ្លាញ់គោ1គ្រឿងម៉ូតូថ្មី3គ្រឿងនិងខែសីហាប៊ូស្ត្រងរកឃើញអ្នកខ្លាំងគុនខ្មែរក្លាយជាម្ចាស់ឡានខ្លាញ់គោទី5គឺបឺតសង្ឃឹមថ្មីៗនេះប៊ូស្ត្រងបន្តប្រកាសស្វែងរកជើងខ្លាំងពូកែសុទ្ធពេលណាងទីដណ្ដើមម៉ូតូថ្មីនិងទឹកប្រាក់សុទ្ធជាច្រើនលានរៀលដូច្នេះជើងខ្លាំងសុទ្ធពេលណាងទីកំភ្លេចណាត់គ្នាឲ្យបាន4នាក់ក្នុងមួយក្រុមចោះឈ្មោះបានមុនគេដោយសេរីតាមរយៈតំណភ្ជាប់ឬទូរស័ព្ទ016 405 093ឬផេកផ្លូវការប៊ូស្ត្រងប៊ូស្ត្រងរង្វាន់ច្រើនឆ្ងាញ់ជាងគេស្រឡាញ់កីឡាញ៉ាំប៊ូស្ត្រងប៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា